្វែងយល់ពីគម្រោងអភិវឌ្ឍទំនប់ស្ទាក់ទឹកកំពង់គរដែលរដ្ឋរំពឹងថាអាចស្រោចស្រពដីដាំដុះ30ម៉ឺនហិកតាក្នុងខេត្តកំពង់ធំប្រិមត្តទស្សនជនគម្រោងអភិវឌ្ឍទំនប់ស្ទាក់ទឹកកំពង់គរត្រូវបានរាជរដ្ឋាភិបាលកម្ពុជាសម្រេចចាប់ផ្ដើមអនុវត្តការងារសាងសង់ចាប់ពីខែឧសភាឆ្នាំ2024ដោយរំពឹងថាអាចបម្រើដល់ការប្រើប្រាស់ក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់ពលរដ្ឋទូទាំងខេត្តកំពង់ធំជាពិសេសក្នុងក្រុងស្រុកចំនួន5រាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវការងារសំខាន់ៗមួយចំនួនឲ្យក្រសួងធនធានទឹកនិងអូតូនិយមអនុវត្តរួមមានសាងសង់សំណង់ស្ទាក់ទឹកកំពង់គោមួយកន្លែងនិងស្ដារស្ទឹងស្លាប់ប្រវែងប្រមាណ30គីឡូម៉ែត្រគ្រោងនឹងបញ្ចប់នៅក្នុងខែមេសាឆ្នាំ2026ខាងមុខគម្រោងអភិវឌ្ឍនេះនឹងមានសមត្ថភាពរក្សាទឹកបានប្រមាណ300លានម៉ែត្រគូបបម្រើឲ្យការស្រោចស្រពលើផ្ទៃដីបង្កបង្កើនផលកសិកម្មដំណាំរួមផ្សំគ្រប់ប្រភេទនិងបម្រើដល់ការប្រើប្រាស់ក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់បងប្អូនប្រជាពលរដ្ឋនៅក្រុងស្ទឹងសែនស្រុកកំពង់ស្វាយស្រុកសន្ទុកស្រុកប្រាសាទបាលាំងនិងស្រុកសណ្ដានទំនប់ស្ទាក់ទឹកកំពង់គូនេះក៏នឹងត្រូវដើរតួនាទីពង្រៀងទឹកដែលធ្លាក់ពីប៉ែកខាងលើនៃខេត្តព្រះវិហារចូលទៅស្ទឹងសែននិងជួយកាត់បន្ថយហានិភ័យនៃការជន់លិចក្នុងក្រុងស្ទឹងសែននិងតំបន់ជុំវិញផងដែរបន្ថែមលើនោះវាមានសក្តានុពលស្រោចស្រពលើផ្ទៃដីបង្កបង្កើនផលប្រមាណ30ម៉ឺនហិកតារួមមានដំណាំស្រូវនិងដំណាំរួមផ្សំគ្រប់ប្រភេទព្រមទាំងបម្រើដល់ការប្រើប្រាស់ក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់បងប្អូនប្រជាពលរដ្ឋបើតាមលោកវងឡូប្រធានមន្ទីរធនធានទឹកនិងអូតូនិយមខេត្តកំពង់ធំបានបញ្ជាក់ប្រាប់មកកាន់ SBM News នៅល្ងាចថ្ងៃទី26ខែសីហាឆ្នាំ2024ថាគិតមកដល់ពេលនេះគម្រោងអភិវឌ្ឍទំនប់ស្ទាក់ទឹកកំពង់គោសម្រាប់បានវឌ្ឍនភាព 30% លោកប្រធានមន្ទីរបញ្ជាក់យ៉ាងដូចនេះថាគិតមកដល់ពេលនេះបាន 30%បូករួមទាំងកិច្ចការងារស្ដារស្ទឹងស្លាប់ព្រោះការងារនេះរួមជាមួយគ្នាប្រធានមន្ត្រីថ្មីរូបនេះបន្ថែមថាបច្ចុប្បន្នមន្ត្រីជំនាញកំពុងបន្តធ្វើកិច្ចការងារសាងសង់ទោះយឺតយ៉ាវបន្តិចក្តីលោកវងឡូបញ្ជាក់ថាអត់អីទេយើងកំពុងដំណើរការចាក់ដីចូលបណ្ដាបណ្ដាគ្រាន់តែដីនៅឆ្ងាយវាអត់បានលឿនទន្ទឹមនឹងដំណើរការសាងសង់ទំនប់ស្ទាក់ទឹកដ៏ធំហើយផ្ដល់ផលប្រយោជន៍ជាច្រើនដល់ប្រជាពលរដ្ឋក្នុងតំបន់នោះលោកសនប៊ុនសប្រធានក្រុមប្រឹក្សាឃុំកំពង់គោតំណាងឲ្យប្រជាពលរដ្ឋទាំងអស់ក្នុងឃុំបានសម្ដែងអំណរគុណនិងដឹងគុណយ៉ាងក្រៃលែងចំពោះការយកចិត្តទុកដាក់គិតគូរពីសំណាក់ប្រមុខរាជរដ្ឋាភិបាលចំពោះពលរដ្ឋគណៈដែលពលរដ្ឋទាំងអស់បានអបអរសាទរនិងគាំទ្រយ៉ាងពេញទំហឹងប្រធានក្រុមប្រឹក្សាឃុំកំពង់គោរូបនេះបន្ថែមថាក្រោមការចាត់ចែងរបស់ប្រមុខរាជរដ្ឋាភិបាលទំនប់ស្ទាក់ទឹកកំពង់គោត្រូវបានសាងសង់ឡើងដើម្បីដោះស្រាយការខ្វះខាតទឹកសម្រាប់ប្រជាកសិករធ្វើស្រែចម្ការនិងប្រើប្រាស់ប្រចាំគ្រួសារជាពិសេសគឺប្រជាពលរដ្ឋក្នុងតំបន់អាចធ្វើដំណើរឆ្លងកាត់ស្ពានលើទ្វារទឹកបានបន្ថែមទៀតលោកបញ្យល់ពីមូលហេតុនៃការរីងខ្វះទឹកនោះថាពីដើមគ្រាន់តែរាក់ទេប៉ុន្តែឥឡូវគឺអភិវឌ្ឍចាប់ផ្ដើមធ្វើស្រែប្រាំងមិនមែនតែក្នុងភូមិក្នុងឃុំនិងខេត្តនោះទេគឺធ្វើរហូតដល់តាមដងស្ទឹងសែនហេតុនេះឲ្យតែដល់ខេត្តប្រាំងនិងបណ្ដាលឲ្យអស់ទឹកគឺដោយសារការប្រើប្រាស់ទឹកលើកំណត់លោកសនប៊ុនសបានបញ្ជាក់ថាប្រជាពលរដ្ឋយើងនៅទីនេះបានផ្លាស់ប្ដូរពីការធ្វើស្រែវស្សាមកធ្វើស្រែទឹកឡើងនិងស្រែប្រដេញទឹកវិញក៏ប៉ុន្តែកន្លងមកនៅក្នុងឃុំយើងធ្វើបានតែរដូវសម្រក់ទឹកនោះទេពេលទឹកឡើងយើងជួបគ្រោះមហន្តរាយទឹកលិចសូមជម្រាបថាការងារបង្កបង្កើនផលក្នុងខេត្តកំពង់ធំក្នុងឆ្នាំ2024នេះសម្រាប់បានលើផ្ទៃដីចំនួន 198,053 ហិកតាស្មើនឹង 92.85% នៃផែនការ 213,300 ហិកតាពូជាងឆ្នាំមុន1279ហតាបើតាមរបាយការណ៍កើតមកត្រឹមថ្ងៃទី8ខែសីហាឆ្នាំ2024គ្រោះទឹកជំនន់បានវាយប្រហារស្រូវកសិករក្នុងឃុំកំពង់គោខូចខាត851ហតាលើផ្ទៃដីដាំដុះសរុប7400ហតា